ច្រើននឹងគេដោយសារតែមនុស្សវាជិះច្រើនវាមិនតែខូចខាតឲ្យនឹងការជិះអត់ថែទឿមទេចង់និយាយថាតាមម៉ូតូវាច្រើនទៅខូចនេះខូចនោះខូចនេះខូចនោះអញ្ចឹងណាបើអូតូវាមានតិចតួចវាបើការខូច បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទខ្ញុំនៅក្នុងថ្ងៃនេះខ្ញុំបានចុះមកហាងលបងជាងផល្លាបាទនៅខាងដំដេកណាសូមអញ្ជើញទស្សនានៅការសម្ភាសជាមួយនឹងបងដូចតទៅបាទបាទជម្រាបសួរបងបាទអឺខ្ញុំសូមអនុញ្ញាតបងសម្ភាសនៅហាងរបស់បងដើម្បីផ្សព្វផ្សាយអំពីការជួសជុលម៉ូតូហើយនិងការធ្វើសូមបងជួយណែនាំខ្លួនបងឈ្មោះឈ្មោះអីដែរបាទ ខ្ញុំបាទឈ្មោះងាផល្លារស់នៅភូមិដំដែកឃុំដំដែកស្រុកសុនគមខេត្តសៀមរាប បាទ បាទខ្ញុំហាងជួសជុលខ្ញុំបើករយៈពេលទល់5ឆ្នាំហើយបាទ បាទបាទ បាទ ចឹងបាទចឹងហាងបងបើក5ឆ្នាំហើយបាទបាទអរគុណបងអឺចឹងហាងបងគឺឈ្មោះជាងផល្លានឹងតែម្ដងបាទហាជាងផល្លាបាទអរគុណអឺតើបងមានទទួលជួសជុលគ្រឿងបន្លាស់អីខ្លះដែរបង ជួសជុលប្រពើនភ្លើងគ្រឿងម៉ាស៊ីនបាញ់ថ្នាំលាងម៉ាស៊ីនហើយនឹងជួសជុលទៅលើប្រភេទអូតូប្រភេទដូចជាស៊ុមម៉ាស្កូពីហើយនឹងคลิก150ចុះក្រោមបាទអត់បាទបាទ អរគុណច្រើនដូចជាងជួសជុលបានច្រើនណាស់ណា បាទ បាទអឺចឹងមានគ្រឿងបន្លាស់បងមានបាញ់ថ្នាំអីហ្នឹងណា បាទ បាទបាញ់ថ្នាំដូរពណ៌ដូរអីបានបានទាំងអស់ ដល់ទៅខ្មៅពីខ្មៅទៅសមួយក៏ទឹកប្រាក់ជើងក្រោមហើយនឹងលាងម៉ាស៊ីនសម្អាតម៉ាស៊ីនឲ្យស្អាតឲ្យសឲ្យភ្លឺ បាទបាទ បាទ បាទអរគុណអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចអញ្ជើញមកបានឬគាត់មានគ្រឿងបន្លាស់គ្រប់គ្រាន់ទាំងអស់សម្រាប់ជួសជុលម៉ូតូពុកម៉ែបងប្អូនបាទហើយតើម៉ូតូប្រភេទណាដែរដែលមានបញ្ហាច្រើនគេបងបាទ តោដែលមានបញ្ហាច្រើនជាងគេធ្វើរាល់ថ្ងៃនេះគឺប្រភេទអាសង្ខ តែសង បាទចាប់ពី03រហូតដល់022ហើយនឹង20ចុសេរីថ្មីចុងក្រោយនេះ023និង26វាអត់ទាន់ងាយខូចខាតដោយសារវានៅថ្មីហ្នឹងហើយ បាទអញ្ចឹងម៉ូតូដែលខូចច្រើនគេអាសងវិញ បាទ ចុះប្រភេទអូតូដែលឮគេថាមានបញ្ហាច្រើនវាបញ្ហាទៅលើអីខ្លះដែរបាទ តើនិយាយថាវាមានបញ្ហាច្រើននឹងគេដោយសារតែវាមនុស្សវាជិះច្រើនវាមិនតែខូចខាតឲ្យនឹងការជិះអត់ថែទឿមទេចង់និយាយថាតាមម៉ូតូវាច្រើនទៅខូចនេះខូចនោះខូចនេះខូចនោះអញ្ចឹងណាបើអូតូវាមានតិចតួចវាបើការខូចខាតអូតូវាលឿនជាងចង្កឹះលេខ បាទ តែការជួសជុលវាតិចដោយសារតែម៉ូតូវាមានតិចដែរអញ្ចឹង បាទ បាទបើនៅទីក្រុងអាចម៉ូតូអូតូច្រើនបើនៅស្រុកស្រែនេះយើងមានតែម៉ូតូអាសង់ច្រើនជាងអូតូអញ្ចឹងទៅយើងត្រូវការជួសជុលប្រភេទតែអាសង់ទេច្រើនជាង បាទ អូតូវាខូចខាតលឿនមែនតែវាមានតិចវាតិចចឹងទៅដូចជួសជុលបានតិចជាងទេហ្នឹងហើយ OK អញ្ចឹងគេថាអឺចំពោះប្រភេទម៉ូតូហ្នឹងយើងគិតថាម៉ូតូអាសង់ឬក៏ប្រភេទចង្កឹះលេខនិងអូតូមួយណាដែលធន់ជាងឬក៏ប្រើបានល្អជាងបង ភេទអូតូគឺมันអាចតស៊ូរួចជាមួយអាសង់ទេបាទហើយភេទអូតូវាប្រើសបកអ៊ីសើមហើយនៅនឹងកងជៀបនៅនឹងកងពេលណាដែលហុយចូលទៅគឺចូលដល់សបកអ៊ីមុនគេ បាទ តែមុនគេអញ្ចឹងទៅបើយើងធ្វើការផ្លាស់ប្ដូរមិនទៀងទាត់ធ្វើឲ្យយើងខូចខាតដល់ពីស្តង់កវ៉ាត់អញ្ចឹងទៅពេលយើងកាន់តែទុកកាន់តែយូរទៅចេះតែខូចដល់ចេះតែឆ្ងាយទៅឆ្ងាយទៅអស់លុយច្រើន បាទបាទបាទ បាទ អរគុណបាទអញ្ចឹងហើយមួយទៀតតើអតិថិជនប្រុសឬក៏ស្រីដែលមកទទួលសេវាជួសជុលច្រើនជាងគេបងបាទបាទ ពាក្យច្រើនគឺសិតតែប្រុស ប្រុស បើស្រីតិចមែនទេហើយយើងដឹងហើយកូនស្រីគឺគាត់អត់ងាយយកមកតោះមកធ្វើទេច្រើនមានតែកូនប្រុសគាត់យកមកឆាយគាត់ដឹងណាគឺថាតែកូនប្រុសដឹងជាងកូនស្រី បាទ ពីការធ្វើពីការជួសជុលហើយគ្រឿងម៉េចអីម៉េចគាត់ដឹងច្រើនអញ្ចឹងទៅយើងណែនាំគាត់វាលឿនជាងកូនស្រីបើកូនស្រីគាត់អត់សូវយល់ពីការងារហ្នឹងទេអញ្ចឹងទៅគាត់ឲ្យតែប្តីគាត់មកឬក៏កូនគាត់មកអញ្ចឹងទៅ បាទ បាទ បាទដល់ពេលគាត់ជិះដឹងដឹងតែដឹងតែខូចដល់ខូចឲ្យខាងប្រុសមកទៅបាទបាទឲ្យឲ្យ មើលចា បាទបាទអរគុណច្រើនបាទហើយមួយទៀតដើម្បីធ្វើឲ្យម៉ូតូប្រើប្រាស់បានយូរនៅតើបងគួរតែធ្វើយ៉ាងម៉េចខ្លះបាទ បើចង់ឲ្យម៉ូតូប្រើប្រាស់បានយូរខ្ញុំណែនាំឲ្យដូរប្រេងម៉ាស៊ីនទៀងទាត់ បាទ ចាក់សាំងមើលកន្លែងណាដែលយើងអាចទុកចិត្តបាន បាទ កុំឲ្យចាក់សាំងកណ្ដងញឹកពេកវាអាចខូចខាតដល់យើងនៅពេលក្រោយ បាទបាទ បាទទៅដូចជាការ៉ាស់ណាការ៉ាស់ណាដែលយើងទុកចិត្តយើងក៏ចាក់ទៅហើយប្រេងម៉ាស៊ីនយើងក៏ថែទៅបើប្រភេទអូតូគឺសបកអ៊ីសំខាន់បំផុតគឺសបកអ៊ីបានសបកអ៊ីកាន់តែ6ខែដូរក៏មួយឆ្នាំដូរវាកាន់តែល្អ បាទបាទ កុំឲ្យវាជ្រុលជ្រោះដល់ខូចម៉ាស៊ីនវាពិបាកអស់លុយច្រើន បាទបាទ បានតែលុយជាងទេ បាទអញ្ចឹងមានន័យថាចំពោះចង្កឹះលេខយើងដូរប្រេងម៉ាស៊ីនឲ្យបានញឹកបាទដូរប្រេងម៉ាស៊ីន ទៅសម្រាប់យើងរត់ឆ្ងាយរត់ចិត្តគឺថាយើងរត់ត្រឹមអស់ធំហើយ2000គីឡូធំហើយសម្រាប់ចង្កឹះលេខល្អបំផុតហើយតែសម្រាប់អូតូ1200គីឡូគឺ ស្តង់ដារគេអញ្ចឹងហើយអាចនិយាយបានថាយើងដូរឲ្យទិញទឿនតិចទៅអូតូបើអីវាអត់ធន់ដូចចង្កេះលេខទេចង្កេះលេខវាធន់ជាងសម្រាប់រត់ឆ្ងាយរត់ចិត្តអីមកកំ pl េ បាទបាទ បងអូន បាទអរគុណបាទអញ្ចឹងយើងអាម៉ូតូដែលបញ្ហាច្រើនគឺបញ្ហាអឺអូតូបញ្ហាអ៊ីហើយអា អីហើយនឹង ដូរទឹកដូរសាំងសាំងបញ្ហាសាំងដែរបាទបាទអញ្ចឹងត្រូវចាក់តាមការ៉ាស់ណាបាទបាទអរគុណហើយជាចុងក្រោយនេះតើបងមានការផ្ដាំផ្ញើដល់អតិថិជនយ៉ាងណាដែលដែលមកធ្វើនៅហាងឬក៏ធ្វើផ្សេងផ្សេងក៏បានដែរដើម្បីឲ្យគាត់មើលការថែទាំម៉ូតូបានល្អបាទបាទ ដល់ជាចុងក្រោយខ្ញុំសូមអរគុណទៅដល់អតិថិជនដែលមកទូជននៅកន្លែងខ្ញុំនេះសូមឲ្យជួបដល់ពុទ្ធពោដល់ប្រាប្រការយុវនាសខាពលិហើយចុងជាចុងក្រោយសូមប្រាផ្ញើឲ្យដូរប្រេម៉ាស៊ីនឲ្យបានទីងទឿតឬ2000គីឡូម្ដងឬមួយក៏យើងអាចកំណត់ជាខែក៏បានតែកំណត់គីឡូវាល្អជាងបើយើងអត់ចាំគីឡូឆ្នាំខែអញ្ចឹងទៅទៅតាមដែលបងប្អូនដែលអាចធ្វើទៅបានណាតែកុំឲ្យលើសតែលើសហើយវាមានបញ្ហាម៉ាស៊ីនគឺបានលុយជាងទៀតហើយ ទៅធ្វើម៉េចឲ្យតែមើលតែប្រេម៉ាស៊ីនបាទអូតូគឺមើលអសបកអ៊ីទិញទឿតហើយចាក់សាំងចាក់សាំងការ៉ាស់ព្រោះអីវាប្រពើប្រើបិចខុសពីបេន បាទ បេនយើងប្រហោបានទឹកមកចូលមកប្រហោបានប្រហោបានទាំងអស់ដល់ពេលបិចអត់ប្រហោបានទេបាទវាចិត្តឈឹងទាំងអស់ហើយពេលមានបញ្ហាទៅជីអត់ស្រួលមកក៏ជីកត្រាក់ជីញឿជីអត់បានយូរអញ្ចឹងទៅចូលទឹកយកអីវាឆាប់អស់ពីស្តង់អស់ក្រវ៉ាត់អញ្ចឹងទៅ បាទបាទ អរគុណច្រើនជាចុងក្រោយ អរគុណច្រើនបាទបាទអញ្ចឹងពុកម៉ែបងប្អូនអាចអញ្ជើញមកជួសជុលទទួលនឹងសេវាជួសជុលបាននៅហាងបងជាងផល្លាណាខាងនៅនៅភូមិភូមិធំដាំដែកឃុំដាំដែកស្រុកសូនគមខេត្តសៀមរាបបាទនៅខាងកើតផ្សារបាទនៅខាងកើតផ្សារដាំដែកប្រហែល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 100ម៉ែត្រដែរបង 300ម៉ែត្រ បាទ300ម៉ែត្រហើយយើងជិះមកពីលិចវិញគឺនៅខាងខាងស្ដាំដៃបើជិះពីកើតនៅខាងឆ្វេងដៃនៅទល់មុខនឹង AVA បាទបើថត AVA ទៅបាទនៅទាត់មុខនឹង AVA នឹងបាទបាទអញ្ចឹងបាទអរគុណច្រើនបាទបាទបាទ។